ចឹងកម្មវិធីបុណ្យនេះក៏ធ្វើបានប្រយោជន៍ទី1ដល់ព្រះពុទ្ធសាសនាប្រយោជន៍ទី2បានដល់ញាតិញោមព្រះបរិស័ទត្រូវជាលោកអ្នកបណ្ឌិតគ្រូរបស់គាត់ដែលនៅរៀនជីវិតសព្វថ្ងៃនេះហើយយំថ្ងៃទៅសួរទៅមិនមានកូនចៅឯណាទេមានមួយនិងមានមួយប៉ុន្តែមិនដឹងជាបាត់ទៅណាទៅណីរកឃើញទេគេសល់តែអូនសល់តែក្មួយសាច់ញាតិសាច់សារហិតក្នុងស្រុកក្នុងភូមិពោលនឹងឯងដែលជួយធ្វើការខុសត្រូវរបស់គាត់ជារាល់សព្វថ្ងៃនេះក៏ប៉ុន្តែទោះបីជាមិនមែនជាកូនបង្កើតក៏ដោយជាអូនក៏ដោយជាក្មួយក៏ដោយឲ្យតែអស់ពីលោកអ្នកមានគុណទៅក្តីគឺបងនឹងឯងគឺជាបងប្រៀបបីដូចជាឪពុកម្ដាយនិងទោះបីជាមិនបានបង្កើតមែនតែជាបងបងប្រុសក៏ដោយបងស្រីក៏ដោយគឺត្រូវជាឪពុកម្ដាយក៏គាត់ទាំងអស់គ្នាជាអ្នកមើលបីបាច់ថែរក្សាគាត់គ្រប់គ្នាហើយទើបញោមជ្រះថ្លាធ្វើជាពិធីបុណ្យនេះនិងសម្រាប់ជូនគាត់និងឲ្យគាត់សប្បាយចិត្តតែគាត់ជ្រះថ្លានៅក្នុងព្រះពុទ្ធសាសនាមានធម៌មានអាសម្រាប់ពិចារណាគិតក្នុងជីវិតរបស់យើងខ្លួនឯងថាជីវិតសព្វថ្ងៃនេះគឺវាកាន់តែចាស់ជរាកាន់តែទ្រុឌទ្រោមកាន់តែចម្រើនទៅមុខហើយរូបរាងកាយរបស់យើងនេះគឺមិនដូចពីមុនទៀតទេកាលពីមុននៅមានកម្លាំងកាយកម្លាំងចិត្តអីតែដល់ពេលឥឡូវនេះគឺចាស់ហើយហើយដល់ពេលចាស់ហើយគ្មានអ្វីពឹងទេគឺមានតែបុណ្យមានតែកុសលហើយញាតិញោមគ្រប់គ្នានឹងពិចារណាគិតទាំងអស់គ្នានឹងគឺមានតែប៉ុណ្្នឹងឯងសពក៏នៅលើយើងទុកក៏នៅលើយើងព្រះលោកសំដែងអំពីធម៌បតិបត្តិថាញោមសាងកម្មល្អដើម្បីទៅកើតក្នុងសុគតិភពបើញោមសាងកម្មអាក្រក់ទៅដើម្បីទៅកើតក្នុងទុគតិភពអញ្ចឹងបានព្រះសម្មាសម្ពុទ្ធជាម្ចាស់ព្រះអង្គលោកសំដែងអំពីកម្មរបស់សត្វលោកនៅយើងកើតមកត្រូវសាងកម្មត្រូវធ្វើកម្មហើយត្រូវប្រព្រឹត្តកម្មប៉ុន្តែព្រះលោកសំដែងថាអត់ឲ្យធ្វើកម្មអាក្រក់ទេឲ្យធ្វើកម្មណាដែលល្អចាំធ្វើបើកម្មអាក្រក់យើងមិនបាច់ធ្វើទេព្រះអង្គជាម្ចាស់លោកសំដែងអំពីកម្មណាតើសត្វលោកនោះត្រូវធ្វើកម្មណាខ្លះទើបបានសេចក្តីសុខដល់ខ្លួនឯងនិងបានសេចក្តីសុខដល់អ្នកដទៃធម្មតាញាតិញោមរស់នៅជាមនុស្សសព្វថ្ងៃយើងតែងប្រាថ្នាគិតថាខ្លួនឯងនឹងចង់បានសេចក្តីសុខខ្លួនឯងចង់ចម្រើនខ្លួនឯងចង់រស់នៅស្រួលចំណែកអ្នកដទៃក៏គេចង់បានដូចគ្នាទាំងគេក៏ចង់បានសុខដូចគ្នាគេក៏ចង់បានចម្រើនដូចគ្នាទើបព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថាតើសត្វលោកទាំងឡាយគប្បីធ្វើកម្មណាខ្លះទើបបានសេចក្តីសុខដល់ខ្លួនឯងនិងបានសេចក្តីសុខដល់អ្នកដទៃនិងព្រះអង្គសម្ដែងអំពីដំណើរនៃការប្រព្រឹត្តទៅរបស់សត្វលោកទាំងឡាយនៅក្នុងបច្ចុប្បន្ននេះព្រះអង្គសម្ដែងអំពីកុសលកម្មព្រះអង្គសម្ដែងថាគប្បីជាអ្នកសាងធ្វើនៅកុសលកម្មគឺអំពើល្អការសាងនៅកុសលកម្មនេះព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងបែងចែកមាន3ចំណុចធំធំ3ផ្លូវធំចំណុចទី1ព្រះអង្គសម្ដែងអំពីការសាងកុសលកម្មបត់10និងកុសលកម្មបត់10ហ្នឹងគឺអំពើល្អតាមផ្លូវកាយមួយតាមផ្លូវវាចាមួយតាមផ្លូវចិត្តមួយនិងព្រះអង្គសម្ដែងសម្រាប់ឲ្យសត្វលោកទាំងអស់គ្នាហ្នឹងពិចារណាគិតឲ្យបានច្បាស់លាស់និងឲ្យបានវែងឆ្ងាយព្រះអង្គសម្ដែងមានកម្មទាំងឡាយ3ហ្នឹងគឺបែងចែកទៅជា3ហ្នឹងនៅក្នុងកុសលកម្មបត់ទាំងឡាយ10និងកាយកម្មអំពើល្អតាមផ្លូវកាយមាន3ចំណុចញាតិញោមក៏បីពិចារណាគិតមើលថាតើយើងយកកាយរបស់យើងទៅធ្វើអំពើអីទើបបានសេចក្តីសុខដល់ខ្លួនឯងយកកាយរបស់យើងទៅធ្វើកម្មអីទើបបានសេចក្តីសុខដល់ខ្លួនឯងហើយនឹងប៉ះពាល់ដល់អន្តរាយដល់អ្នកដទៃចំណុចទី1ព្រះអង្គលោកសម្ដែងអំពីដំណើរជីវិតមានហើយមិនបៀតបៀនជីវិតសត្វដទៃមិនសម្លាប់សត្វមិនធ្វើទរណកម្មដល់សត្វដទៃព្រមទាំងចេះជួយសង្គ្រោះនិងផ្ដល់សេចក្តីស្រឡាញ់ដល់ជីវិតអ្នកដទៃញាតិញោមត្រូវចេះផ្ដល់សេចក្តីស្រឡាញ់ដល់អ្នកដទៃផងកុំស្រឡាញ់តែខ្លួនឯងញាតិញោមរាល់ថ្ងៃខ្លួនឯងទោះបីជាចាស់ទ្រុឌទ្រោមស្បែកជើងជ្រួញភ្នែកខំបាក់ធ្មេញអស់ទៅយ៉ាងណាក៏ដោយក៏នៅតែស្រឡាញ់ខ្លួនឯងដែរដោយសារព្រះអង្គសម្ដែងអំពីការជាប់ជំពាក់នៅក្នុងកំណើតនៅក្នុងភពរបស់សត្វលោក ចឹងហើយទើបយើងលះទៅមិនដាច់លះទៅមិនកើតដោយសារចំណងនៃកម្មអស់សត្វលោកទាំងឡាយហ្នឹងគឺវាត្រូវជួបអញ្ចឹងឯងអត់ញោមចាស់ប៉ុណ្ណឹងហើយប៉ុនញោមនៅតែស្លាញ់ខ្លួនឯងទេគេប៉ះតិចមិនបានទេមែនទេញាតិញោមគេប៉ះមិនបន្តិចមិនបានទេទោះបីជាអាក្រក់ដល់កម្រិតហ្នឹងក៏ដោយគេប៉ះមិនបានទេចុះបើគេប៉ះយើងមិនបានយើងទៅប៉ះគេវិញគេຕົកទៅគេខឹងគេស្អប់ទេញាតិញោមចឹងបាទព្រះលោកសំដែងថាកើតជាមនុស្សកុំឲ្យមានពាក្យតែស្អប់នៅក្នុងចិត្តពាក្យតែស្អប់នៅក្នុងចិត្តហើយជាទោសមួយដ៏អាក្រក់បំផុតមនុស្សដែលមានសេចក្តីស្អប់នៅក្នុងចិត្តហើយទៅដល់ទីកន្លែងណាក៏ដោយរស់នៅជាមួយគេមិនសូវសុខទេវាចេះតែទើនោះមែនទេវាចេះតែទើតែអត់ទើខ្លួនឯងផងខ្លួនឯងនោះខុសច្រើនជាងអ្នកដទៃនឹងទៅទៀតប៉ុន្តែចេះតែទើគេគេនឹងចេះតែមានកំហុសគេនឹងវាចេះតែខុសចឹងព្រះលោកសំដែងថាគួរអធិស្ឋានបានសន្តោសបានសង្គ្រោះបានវាជារឿងល្អបំផុតនឹងយើងមិនទៅធ្វើទារុណកម្មអីដល់សត្វដទៃយើងចេះជួយសង្គ្រោះគ្នាផ្ដល់សេចក្តីស្រឡាញ់ឲ្យគ្នាទៅវិញទៅមកអាហ្នឹងគឺជាការល្អបំផុតនឹងផ្ដល់សេចក្តីស្រឡាញ់ហ្នឹងដល់ជីវិតអ្នកដទៃនិងដល់អ្នកដទៃចែកគ្នាសុខហើយយើងចង់សុខអ្នកដទៃក៏គេចង់សុខដូចគ្នាចំណុចទី2នៅក្នុងកាយកម្មព្រះអង្គលោកសំដែងថាមិនលួចទ្រព្យខ្លួនគេបានន័យថាមិនយករបស់ដែលគេមិនបានឲ្យដោយកាយដោយវិចារដោយចិត្តចេះគោរពសិទ្ធិគេនិងផ្ដល់សិទ្ធិឲ្យអ្នកដទៃផងដែរព្រមទាំងមានសេចក្តីសន្តោសប្រណីដាក់គ្នាទៅវិញទៅមកបានន័យថាបោះគេយើងកុំប៉ះយើងកើតមកជាមនុស្សបោះគេយើងកុំប៉ះបើយើងមិនប៉ះបោះគេយើងអត់មានកម្មពីវរិយបាត់បង់ទ្រព្យសម្បត្តិអីទេអ្នកដែលប្រកែបាត់លុយអ្នកដែលប្រកែបាត់មាន់បាត់ទាប្រកែបាត់ទ្រព្យធនមកពីนั้นដូចគេច្រើនពេកលើទីយកគុំគោអាហ្នឹងទោះអញ្ចឹងមែនតែកម្មគឺវាត្រូវហុចឲ្យអញ្ចឹងអត់អាចជារួចទេកម្មណាដែលយើងធ្វើឲ្យកម្មណាដែលយើងសាងឲ្យយើងជាមិនរួចទេយើងរួចគេយើងធ្វើបាបគេទីបំផុតកម្មហ្នឹងវាសងឲ្យយើងជាអត់ផុតទេតែក្នុងជាតិណាមួយមិនដឹងទេសំបីតែព្រះហ្នឹងញាតិញោមព្រះហ្នឹងក៏មានកម្មរបស់លោកដែរមានជំងឺអកទៅធ្លាក់ឈាមអកទៅធ្លាក់ឈាមហើយទៅឆាន់ដួសទឹកសម្រាប់ឆាន់បើដើម្បីជំរះក្នុងមាត់របស់ខ្លួនឯងមានគោដើមមកគឺសិតតែទឹកល្អឆាន់បានអាហ្នឹងកម្មរបស់លោកប្រហែលព្រះអ្នកត្រាស់ដឹងធម៌មានកម្មចោះតម្រង់ញោមនៅភូមិពោញោមនៅភូមិ7ជារួចទេញោមជាមិនរួចកិច្ចមិនផុតទេរឿងទាំងអស់នេះជាសភាវៈពិតមួយដែលត្រូវជួបគ្រប់សត្វលោកទាំងអស់ជាមិនផុតកិច្ចមិនបានដូចគ្នាទាំងអស់អញ្ចឹងចម្រើនក៏ញាតិញោមថារបស់អ្នកដទៃយើងកុំយកយើងកុំទៅសប្បាយចិត្តអត់ដូចញាតិញោមថ្ងៃហ្នឹងធ្វើបុណ្យមិនជាធំដុំអីទេប៉ុន្តែញាតិញោមច្រើនតែធ្វើបុណ្យដល់ខ្លោងវាធំគេហៅបុណ្យធំមែនទេញោមដល់គេវិកទៅជួលរោងមកអស់ប្រហែល5 3 4,000ដុល្លារទៅអូបុណ្យគេធំហ៎ប្រាប់យើងច្រើនទៅបុណ្យធំហ៎តែតាមពិតបុណ្យមិនមែនទេញោមបុណ្យវានៅក្នុងចិត្តរបស់យើងទេទោះបីជារោងធំប៉ុណ្ណាក៏ដោយតែចិត្តរបស់យើងអាក្រក់ហ្នឹងចិត្តរបស់យើងមិនស្អាតចិត្តរបស់យើងមិនបរិសុទ្ធហ្នឹងតើបុណ្យវាធំត្រង់កន្លែងណាញាតិញោមមនុស្សយើងសម្គាល់ត្រង់អញ្ចឹងតាឲ្យតែមានលោកល្បីប្រទេសនាអត់បងហ្នឹងភ្ញៀវ5 2 3,000អូបងគេធំណាស់មានអខោមានអកកតមានអកកេះបងគេធំមែនទេបងធ្វើតែ2នាក់3នាក់ក៏ដោយសំខាន់គឺចិត្តចេតនារបស់យើងវាបរិសុទ្ធអីតាទានរបស់យើងបរិសុទ្ធចិត្តរបស់យើងបរិសុទ្ធធ្វើទៅឲ្យមិនមានការជាប់ជំពាក់លាក់ឲ្យអស់ពីដៃអាហ្នឹងបងធំហើយទៅរកបងណាញោមអើញោមចឹងតាមប្រជាជនខ្មែរយើងចេះតែអៀនចេះតែខ្មាស់មិនមានធ្វើទេខ្មាស់គេអត់ម៉ែឪនៅរស់មិនហ៊ានទេចម្រើនប្រជាជនធ្វើបន្តិចធ្វើបន្ទួចខ្លាចគេនិយាយដល់អាណានិយាយដល់និយាយទៅដូចញោមឲ្យតែប្រកែកនិយាយឲ្យតែមានមាត់និយាយយើងមិនបាច់តែខ្វល់ទេយើងធ្វើសូម្បីត្រឹមតែពីរនាក់ឪពុកម្ដាយរបស់យើងអ៊ំរបស់យើងមីងរបស់យើងលោកអ្នកដែលមានគុណរបស់យើងតែប៉ុណ្ណឹងថ្វាយអង្គមទៅជូនទៅដីវត្ថុអីមានបច្ច័យ10 20ម៉ឺន30ម៉ឺន50ម៉ឺនបំតាមបាត់មកពីញាតិញោមធ្វើបំទៅសាច់ចង់ឲ្យគេឃើញទៅណាបាទថាបំតូចទេមែនទេញោមចង់ឲ្យគេឃើញទៅបាទថាបំតូចអីទេបំថ្ងៃហ្នឹងអាត្មានិយាយត្រង់ប្រាប់ញោមមកទៅអាត្មាប្រាប់ញោមនេះបែបអាត្មាវាយទៅអាត្មាអត់មានរឿងអីត្រូវមកទេសនាទេពុទ្ធទៅមុនហ្នឹងអីទៅមុនហ្នឹងថ្ងៃអាទិត្យមិនបានដៃចុះទេតែគ្រាន់តែដល់លឺសូរចង្អែតកូនចៅចង្អែតយំភូមិពោយំជាគាត់និយាយមកគឺបនពេលគាត់យើងសប្បាយចិត្តជំនួសគាត់ត្រេកអរជាមួយគាត់គាត់ចាស់ចាស់ហើយបានធ្វើប៉ុណ្ណឹងមកទោះស្លាប់ទៅវិញក៏អស់ចិត្ត។ ធ្វើមិនក៏យើងមានតែប៉ុណ្ណឹងទៅធ្វើបានញោមអញញោមពងពងមានប៉ុណ្ណឹងទៅធ្វើបានកុំទៅពិបាកចិត្តកុំទៅជាប់ជំពាក់អារឿងអាញ៉ៃញ៉ៃគេនិយាយច្រើនធ្វើស្អីមិនកើតគេនិយាយច្រើនធ្វើស្អីមិនកើតអាហ្នឹងអត់ប្រយោជន៍បើចាំតែចាំស្ដាប់ពាក្យសម្ដីអ្នកដទៃនិយាយរកឲ្យងាប់ទៀតអត់មានផងអត់រកនេះទៅគេនិយាយដើមឈប់រកទៅរកអស់តាមគេគឺគេបើកអីតាមគេទៅរកតាមគេមកមកបើកដាស់អស់ដើមទុនប្រហែលអត់ដល់ពេលសូគេនិយាយមកតាមខ្ញុំតែរកស៊ីអាខាងនេះឆាប់មានទីរកមកជីវិតអត់មានផងរកឲ្យងាប់ទៀតហ្នឹងលឿនញោមអ្វីក៏ដោយគេចង់រកគេធ្វើពីតូចទៅធំមិនមែនធ្វើពីធំមកតូចទេញោមឡើងទៅដើមមិនញោមគិតផ្លោះឲ្យមិនកម្មគេមានប្រមាណកម្មឡើងពីកម្មទី1កម្មទី2ទី3ទី4ទៅយើងរកពីតូចតូចញោមធ្វើបន់អញ្ចឹងអន្សំមានបន្តិចបន្តិចបន្តិចដាក់បាតលោកតាមសាលាណាក់ឆទៀនលោកបិណ្ឌបានបន្តិចជួយផ្ញើតាមគេទៅធ្វើជាមួយគេទៅវាមានអីទៅពិបាកអាហ្នឹងអ្នកធ្វើបន់ហើយប្រសងលោកដឹងទូនាទីរបស់លោកថានេះជាទៀនបរិសុទ្ធដែលគាត់ជ្រះថ្លាគាត់មានតែប៉ុណ្្នឹងទេអ្នកយកមកធ្វើបន់ទេដាច់ពីមាត់អស់ពីកនេះយោមយាយគ្រប់គ្នាយោមតាគ្រប់គ្នាហ្នឹងស្មើមានប្រាក់ខែចាយមែនពួកហ្នឹងអត់មានទេញាតិញោមមែនទេប៉ុន្តែភាសាយើងជ្រះថ្លាអញ្ចឹងចម្រើនបងនេះញាតិញោមមានទ្រព្យធនថ្ងៃនេះគាត់ចំណាយធនធានរបស់គាត់តាមកម្រិតរបស់គាត់តាមលទ្ធភាពរបស់គាត់នេះធ្វើបន់កុសលនេះជូនញោមញោមថ្ងៃទៅប្រពន្ធរបស់គាត់នេះជូនប្រឡងប្រហែលប្រឡងនឹង1 2អប្រឡង2ប្រឡង2ហ្នឹងសម្រាប់ជូនគាត់គាត់ជ្រះថ្លាដាក់ទៅវត្តណាទៅវត្តហ្នឹងទៅមែនទេថ្ងៃណាសប្បាយចិត្តដាក់ទៅវត្តណាវត្តហ្នឹងទៅអត់ប្រកាន់ទេរឿងវត្តនោះមែនទេចាំដល់វត្តខ្ញុំជើងវត្តដល់ដាក់វត្តខ្ញុំមែនទេចង់ទៅដាក់កើតសីមាក៏ដាក់ទៅឲ្យតែញោមជឿទៅវត្តដូចតែគ្នាហ្នឹងវត្តតែមួយហ្នឹងមែនទេញោមមែនដាក់វត្តហ្នឹងអត់សូវបានបងនេះจะដាក់វត្តណាបានបងសំខាន់បានបងមិនបានសំខាន់លើញោមឯងញោមជ្រះថ្លាទៅណាទៅហ្នឹងវត្តទូទាំងប្រទេសកម្ពុជាវត្តនៅស្រុកក្រៅក៏ដែរអាមេរិកក៏ដោយបារាំងក៏ដោយប៉ូឡូក៏ដោយមិចស៊ីកូក៏ដោយអត់តែមានវត្តសរបស់ខ្មែរហ្នឹងមែនទេញោមមានប្រសងណារបស់ខ្មែរញោមដាក់ទៅកន្លែងណាក៏បានបងដែរអញ្ចឹងមានយើងមានទ្រព្យធនអីញោមចេះបែងចែករៀបចំធ្វើបន់ធ្វើទៀននេះជូនគាត់ញោមសប្បាយចិត្តទៅមិនបាច់ទៅពិបាកចិត្តអីទេនឹងកុំទៅកើតទុកអីនឹងសប្បាយចិត្តហើយគេមិនឲ្យយើងសងលុយទេមិនបាច់ភ័យធ្វើឲ្យគេចាប់ចែកហ្នឹងហើយនឹងប្រមាណអីយើងឈៀងអីបងប្អូនកូនចៅគេរៀបចំឲ្យយើងកុំទៅខ្វល់ចាំតែយកបន់យកកសលបានចំណុចទី2ទី3នៅក្នុងកាយកម្មនឹងមកប្រព្រឹត្តខុសក្នុងការស្មោះត្រង់នឹងគូសកលប្តីប្រពន្ធរបស់ខ្លួនឯងចេះដល់គេទៅជួសឲ្យម៉ែឪខ្លួនឯងដល់គេទៅជួសឲ្យប្តីប្រពន្ធរបស់ខ្លួនឯងមែនទេញោមអាហ្នឹងអ្នកមានប្តីប្រពន្ធបានថ្លៃថ្នូរអត់ខ្លួនឯងក៏ត្រូវចេះដល់គេទៅជួសឲ្យខ្លួនឯងហើយចេះដល់គេទៅជួសឲ្យប្តីប្រពន្ធរបស់យើងផងខ្សែខាងនោះផងគេខាងនោះផងកុំថ្លៃតែឯងកាលយកមកនៅផ្ទះជាចោលពេញទឹកពេញដីមើលមុខម៉ែឲ្យគេផងគេបង្កើតកូនមកតម្រង់ឲ្យធ្វើប្រពន្ធយើងធ្វើប្តីយើងហ្នឹងវាថែរក្សាប្រហែលឆ្នាំលំបាកប្រហែលឆ្នាំអាហ្នឹងពិចារណាគិតផងណាញាតិញោមកុំអានតែប្តីប្រពន្ធឲ្យជាបចោលគ្នាពេញទឹកពេញដីអាងតែនៅខាងគេនៅខាងឯងអាហ្នឹងកើតទេញាតិញោមព្រះលោកប្រាប់ចឹងឲ្យតម្លៃគ្រួសារខ្លួនឯងផងឲ្យតម្លៃគ្រួសារខាងភរិយាខាងគូសកលប្តីប្រពន្ធផងអាហ្នឹងសក់ហើយអត់ចេះឆ្លោះគ្នាទេយកជឿយ៉ាងហ៎អត់ចេះឆ្លោះគ្នាទេឲ្យមនុស្សឲ្យតែចេះឲ្យតម្លៃឲ្យគ្នាទៅវិញទៅមកអនុគ្រោះឲ្យគ្នាទៅវិញមកអត់ចេះឆ្លោះគ្នាទេមនុស្សឆ្លោះគ្នាច្រើនដោយសារប្រកាន់ច្រើនពេកណាមិនចេះឲ្យតម្លៃគ្នាទេប្តីចេះឲ្យតម្លៃប្រពន្ធប្រពន្ធចេះឲ្យតម្លៃប្តីគ្រួសារហ្នឹងនឹងមានសុភមង្គលនៃការអប់រំត្រឹមត្រូវតាមផ្លូវធម៌អ្នកដែលចេះក្នុងការអប់រំមនុស្សនឹងអប់រំមនុស្សតាមផ្លូវធម៌មិនអប់រំរបៀបតែកូនស្រែកអីអាងតែស្រែកបាយគម្រាមកំហែងទេចុះមែនទេគេមានរបៀបអប់រំពីក្មេងត្រូវអប់រំរបៀបម៉េចអត់វិញក៏តាមត្រូវអប់រំរបៀបម៉េចអាហ្នឹងយើងអប់រំគេឲ្យផុតនៅក្នុងការសិក្សារៀនសូត្រទៅអាហ្នឹងគ្រួសារហ្នឹងល្អហើយនឹងជីវិតរបស់ញាតិញោមមិនប្រព្រឹត្តខុសនិងស្មោះត្រង់គូសកលប្តីប្រពន្ធរបស់ខ្លួនឯងគោរពកិត្តិយសគ្រួសារខ្លួនឯងនិងគ្រួសារអ្នកដទៃអាហ្នឹងចំណុចកាយកម្មវិជ័យកម្មមាន4ញោមវិជ័យកម្មពោលល្អទៅតាមវាចានិងពោលល្អទៅតាមវាចាមាន4យ៉ាងនិយាយពាក្យណាទីពិតមិននិយាយពាក្យបោកប្រាស់តែធ្វើឲ្យអ្នកដទៃបាត់បង់ទំនុកចិត្តនិងសេចក្តីថ្លៃថ្នូរមិនដឹងតែនិយាយកុហកថោកញោមជឿទេអញខំតែជឿវាពូនអញសោះអត់ថោកគេខ្ញុំតាមលឺវិជាហ្នឹងហើយបើកាលណាយើងធ្វើជាមនុស្សដែលប្រកែកកុហកគេបោកប្រាស់គេគេជឿបានតែម្ដងគេឈប់ជឿហើយថាកុំទៅជឿអត់ទៅហ្នឹងនោះបោកទេកុហកទេពូទេពួកអញចាញ់បោកមួយដងហើយឈ ឈប់ដើរតាមឈប់ទៅតាមនឹងព្រះអង្គលោកសំដែងការនិយាយពាក្យសំដីនឹងឲ្យពិរោះមិនកុហកបោកប្រាស់តែធ្វើឲ្យបាត់បង់ទំនុកចិត្តនិងសេចក្តីថ្លៃថ្នូរដល់ខ្លួនឯងនិងអ្នកដទៃហើយញោមបើមនុស្សអត់ចេះកុហកសាកបួលសាកនិយាយទឹកមាត់ស្ដាប់ទៅគួរចង់ស្ដាប់ហើយគេហៅទៅណាទៅទៅអត់តែខានទេញោមមែនទេអត់តែខានទេកុំបោកទេហ្នឹងហើយកុំកុហកគេអសអាហ្នឹងត្រង់ចំណុចវិជ័យកម្មតាមផ្លូវវិចារចំណុចទី1ចំណុចទី2មិននិយាយញុះញង់មិននាំរឿងពីម្ខាងទៅម្ខាងទៀតយើងញោមតែជួបមនុស្សអញ្ចឹងនៅកន្លែងយើងនិយាយផ្សេងទៅដល់នោះនិយាយផ្សេងបានតែរាប់នាំពីរឿងម្ខាងទៅម្ខាងនេះវាធ្វើឲ្យឆ្លោះគ្នាហើយបើយើងអត់ខន្តីយើងអត់ត្រង់យើងឆាប់ជឿគេអូអាតប៉ែហ្នឹងខូចនិយាយដើមអញថាអញចេះចង់ទៅរករឿងអត់មានដឹងទើបមានដឹងដើមអាហ្នឹងចាប់ដើមទាស់ជ័យនេះបដ ாய் មែនទេញោមហ្នឹងហើយចឹងកុំលឺពីម្ខាងទៅម្ខាងហើយនេះគេខ្លះគេធ្វើដើម្បីបំបែកបំបាក់សាមគ្គីតែត្រូវនិយាយពាក្យណាដែលសាកសាចាំនិយាយកុំនិយាយពាក្យសម្ដីដែលធ្វើឲ្យបែកបាក់សាមគ្គីមនុស្សកំពុងស្រឡាញ់គ្នាបងប្អូនកំត្រូវគ្នារកស៊ីត្រូវគ្នាអូយសប្បាយក្នុងការរកស៊ីសប្បាយក្នុងការធ្វើការងារគ្រប់សពបែបយ៉ាងស្រាប់តែមានមនុស្សខូចមកនិយាយណែអូនឯងអាបងអត់សូវល្អណាឥឡូវអាបងដល់អីដល់ពេលយើងទៅជាសជឿគេឆ្លោះមួយអូនដែរចឹងកុំញាតិញោមយើងគួរតែផ្សះផ្សាគ្នានិងផ្សះផ្សាគ្នាឲ្យចេះស្រឡាញ់គ្នាតស៊ូជាមួយគ្នាអនាគតទៅគឺវាល្អជាមួយគ្នាអាហ្នឹងចំណុចរបស់ញាតិញោមអត់មានពិចារណាគិតធ្វើជាមនុស្សកុំនិយាយពាក្យសម្ដីអត់ប្រយោជន៍ច្រើនទេអត់មានន័យទេងាប់ទៅងាប់ឆ្អុយអើញោមអាត្មានិយាយច្រើនទេតែអាត្មាទិញទេបើអាត្មាអត់ទេអាត្មាអត់និយាយទេហើយបើអត់និយាយញាតិញោមបានអីស្ដាប់មែនទេថ្ងៃហ្នឹងហើយញាតិញោមគិតថាខ្លះគេថាលោកមកទេលោករឹកចឹងមកអាត្មាមិនតែខ្វល់ទេសំខាន់ញាតិញោមពុទ្ធបរិស័ទចំណោះជើងវត្តនេះចិញ្ចឹមលោកគ្រប់វត្តទាំងអស់វត្តណាក៏ដូចវត្តណាមិនមែនចិញ្ចឹមតែប្រាសាទនាងខ្មៅទេយកពួកគ្នានោះហើយភ្នំសទេទួលរវៀងផងអង្គចង្អេផងវត្តអីគេទួលប្រាសាទផងទៅដល់វត្តណាវត្តដីពេញទឹកពេញដីចឹងប្រសំគូគិតថាបរិស័ទគាត់ធ្វើទាំងអស់ហ្នឹងគឺដើម្បីជាប្រយោជន៍ដល់ពុទ្ធសាសនាដើម្បីជាប្រយោជន៍ដល់សង្គមជាតិឲ្យជាតិសាសន៍ដទៃហ្នឹងចេះមើលឃើញថាជនជាតិខ្មែរហ្នឹងគឺស្រឡាញ់គ្នាអញ្ចឹងគេអប់រំគ្នាអញ្ចឹងគេតាមគ្នាអញ្ចឹងមិនមែនតាមដែលអត់បញ្ញាទេតាមសិតតែមានទិសដៅមានគោលដៅអត់ទេយើងតាមវត្តតែមានសាលាពុទ្ធិកឯអីចាំបាច់ទៅតាមដល់ហ្នឹងអីលោកនៅទៀតហ្នឹងបានធ្វើមិនក៏មិនធ្វើទៅដោយសារតែយើងធ្វើចំណុចទី1ជួយលើកទឹកចិត្តយើងឲ្យតម្លៃអ្នកសិក្សាដល់ឲ្យតម្លៃអ្នកសិក្សាអ្នកសិក្សានឹងសិក្សារៀនសូត្រឲ្យចេះហើយដល់ផលប្រយោជន៍ឲ្យគាត់នេះផងអាហ្នឹងជារឿងល្អតែយកភូមិពងអាហ្នឹងជារឿងត្រឹមត្រូវហ្នឹងចំណុចរបស់ញាតិញោមត្រង់ចំណុចទី2នៅក្នុងវិជ័យកម្មមិននិយាយពាក្យញុះញង់នាំរឿងពីម្ខាងទៅប្រាប់ម្ខាងទៀតដើម្បីបំបែកបំបាក់សាមគ្គីតែត្រូវនិយាយពាក្យណាដែលសាកសាទើបល្អត្រឹមត្រូវអាហ្នឹងចំណុចទីប្រហែលញាតិញោមទី2ឯណាទី2ត្រង់ចំណុចផ្លូវវាចាចំណុចទី3មិននិយាយពាក្យអាក្រក់មិនជេរបន្តិចចំពោះបោកបោកត្រូវតែប្រើប្រាស់ពាក្យសម្ដីទន់ភ្លន់និងពិរោះស្ដាប់និងផ្ដល់ការគោរពឲ្យគ្នាទៅវិញទៅមកកុំនិយាយពាក្យសម្ដីទៅគោះបោកបោកនិយាយពាក្យសម្ដីទន់ភ្លន់ដាក់គ្នាទៅវិញមកបើយើងនិយាយទន់ទៅគេគេទន់មកយើងហើយញោមជឿទេបើយើងនិយាយឆេវឆាវគេបោកអាក្រក់មួយគេគេយកអាក្រក់មកវិញហើយតែយើងនិយាយពាក្យសម្ដីល្អនេះអ៊ំមីងពូមៀហៅឲ្យមនុស្សស្ដាប់គេមកវិញព្រោះតែតាយើងផ្ដល់ឲ្យគេព្រោះគេក៏ផ្ដល់ឲ្យយើងព្រោះដូចគ្នាអញ្ចឹងវាមានតែប្របាក់អីវាមានតែខាតបង់អីគាត់និយាយពាក្យសម្ដីបើញាតិញោមចង់សាមគ្គីគ្នារួមគ្នារាប់អានគ្នាចេះប្រើរបៀបហ្នឹងទៅនិយាយឲ្យល្អពីគ្នាទៅវិញទៅមកទៅណាញោមពងពោមិនបាច់មើលមុខទេញោមអានេះអាត្មានិយាយចឹងមែននឹងនិយាយឲ្យព្រោះពីគ្នាទៅវិញទៅមកដាក់គ្នាទៅវិញមកអាហ្នឹងជារឿងពិតឯនេះជារឿងពិតប្រកបមិនបោកប្រាស់ទេនឹងមិនបោកប្រាស់ទេអានេះជារឿងពិតប្រកបធម៌ពុទ្ធលោកសំដែងចឹងបើតែណាមានធម៌ទាំងអស់ហ្នឹងអ្នកហ្នឹងរមែងមានប្រយោជន៍របៀបម៉េចនេះសំបីតែទេពតាទាំងឡាយក៏គេថែរក្សាបុគ្គលដែលនិយាយពាក្យទាំងអស់ហ្នឹងដែរពាក្យពិតដែរពាក្យស្មោះត្រង់ដែរទេវតាក៏ថែរក្សាដែរហើយចុះទេវតាថែរក្សាចុះក្នុងខ្លួនមនុស្សហ្នឹងវាមានអីក្នុងខ្លួនមនុស្សហ្នឹងបើមានធម៌ទាំងអស់ហ្នឹងអត់មានធម៌អីគុំគួនអត់មានធម៌កំណត់អាក្រក់ដើម្បីធ្វើឲ្យអ្នកដទៃជួបទុក្ខទេអត់មានទេមានតែឃើញអាណិតគ្នាដល់នៅម្នាក់ឯងក៏គ្នារងទុក្ខអញ្ចឹងជួបទុក្ខហ្នឹងមានតែធម៌អាណិតទេអានេះចំណុចបើយើងត្រង់ចំណុចទី3មិននិយាយពីអាក្រក់មិនជេរមិនបន្តិចមិនពិពោះបោះបោកត្រូវប្រើពាក្យសម្ដីទន់ភ្លន់ពីរោះស្ដាប់និងផ្ដល់ការគោរពបើយើងអប់រំមនុស្សយកមកកុំយកអាពាក្យសម្ដីជេរបន្តិចទៅអប់រំអត់មានន័យទេ។ ខ្ញុំជឿយ៉ាងនេះអត់មានន័យទេអាពាក្យសម្ដីជេរចំពោះបោះបោកអានេះគ្រាន់តែជាការសម្លុតទេសម្លុតឲ្យខ្លាចទេណាហើយចឹងក៏សម្លុតទៅវាមិនខ្លាចទៅដល់ជាមានរឿងអីផ្សេងទៅចឹងយើងត្រូវអប់រំឲ្យអស់ជំរឿនសិនចាំប្រើអាវៈចុងក្រោយនឹងប្រើតាមអាជ្ញាប្រើតាមស្ដាប់អីទៅនឹងត្រូវអនុវត្តរបៀបម៉េចនឹងត្រូវទទួលទោសរបៀបម៉េចកំហុសរបៀបម៉េចចាំប្រើតាមហ្នឹងទៅណាញោមយើងមកថ្ងៃដោយសារខ្វះការអប់រំទៅតែខ្វះការអប់រំឃើញខុសកន្លងច្រើនតែខ្ញុំឃើញតាមខុសកន្លងនេះអត់មានការអប់រំធំទៅធំទៅមកទោះក៏យើងនិយាយមកមិនថាគាត់មកទោះជាឪពុកម្ដាយខ្លះគាត់អត់មានចំណេះវិជ្ជាណាញោមអត់មានចំណេះវិជ្ជាមិនដឹងជារកកលឹះអីទៅនិយាយអប់រំឲ្យឃើញចឹងបានយើងញោមមានទូរស័ព្ទញោមមើលវីដេអូអប់រំមកវីដេអូអប់រំគេផ្សព្វផ្សាយច្រើនណាស់មើលវីដេអូអប់រំទៅគេអប់រំមនុស្សរបៀបម៉េចអប់រំមនុស្សចាស់របៀបម៉េចប្រាប់សេចក្តីសុខដល់មនុស្សចាស់របៀបម៉េចទីកន្លែងស្ងាត់ត្រូវគ្មានត្រូវមានអ្វីទៅទីប៉ុន្តែគេមានវីដេអូគេអប់រំវិញប៉ុន្តែញោមចាស់ចាស់មកទោញោមមកតាំងតែចុចណាណីឃើញទេរកមិនបានទេញោមរកមិនបានទេអានេះចម្រើនពរញោមត្រង់ចំណុចទី3ត្រង់បច្ចេកកម្មចំណុចទី4មិននិយាយរឿងអត់ប្រយោជន៍មិននិយាយដើមគេរឿងដែលគ្មានខ្លឹមសារត្រូវតែនិយាយរឿងណាដែលមានប្រយោជន៍និងផ្ដល់ចំណេះដឹងចាំនិយាយមែនទេញោមរឿងអត់ប្រយោជន៍គ្មានខ្លឹមសារកុំនិយាយអីវាអត់មានពីណាយកទៅដាក់ក្នុងវិជាដាក់ក្នុងគ្រូបាលទេចឹងយើងនិយាយពាក្យសម្ដីណារឿងណាដែលមានប្រយោជន៍យើងនិយាយទៅរឿងធម៌រឿងអាននិយាយពីធម៌អានទៅនឹងនិយាយពីធម៌អានទៅมันផ្ដល់ចំណេះដឹងដូចញោមពេជ្រអត់ដូចញោមគាត់ចេះដឹងធម៌អានគាត់និយាយប្រាប់ញាតិញោមអត់គ្នាហ្នឹងយើងស្ដាប់គាត់ត្រង់គោរពគាត់តែត្រង់គាត់មានធម៌មានអានហ្នឹងនិយាយឲ្យយើងស្ដាប់យើងយកជាប្រយោជន៍ទៅបានមែនតែគាត់និយាយទៅហើយវាអត់ប្រយោជន៍មែនទេអ្នកដែលចេះពោលរឿងទាំងអស់ហ្នឹងមិនងាយមានទេញោមអត់ងាយមានទេញោមចេះពោលធម៌ញោមចេះនិយាយធម៌ចេះបញ្យល់ធម៌ហ្នឹងគាត់គឺសុទ្ធតែជាអ្នកមានបុណ្យសំណាងហើយបានមាននិស័យបានសិក្សារៀនសូត្រពីរឿងអស់ហ្នឹងនិយាយឲ្យញាតិញោមទាំងអស់គ្នានឹងយល់យើងស្ដាប់ទៅណាញោមកុំដល់ពីនិយាយអើយនិយាយច្រើនណាស់យើងយកទៅអាណាប្រយោជន៍យកទៅអត់ប្រយោជន៍បោះចោលទៅបោះចោលផ្លូវកៅស៊ូមុខហ្នឹងទៅយកទៅធ្វើស្អីបើគ្មានប្រយោជន៍ទេផងហ្នឹងហើយបើមានយកមកទុកមកស្ដាប់ទៅល្អម្យ៉ាងនិយាយតំណងក៏គាត់ដែរអាគាត់ចេះដឹងធម៌អាគាត់និយាយចេះយើងអង្គុយស្ដាប់ធម៌1ម៉ោង2ម៉ោងស្ដាប់ធម៌អីតាមប៉ុស្តិ៍បញ្ជុថាអីមិនដឹងស្ដាប់តាមណារកក្បាលរកកន្ទុយមិនឃើញអាហ្នឹងចម្រើនបងញាតិញោមថាយើងត្រូវនិយាយពាក្យសម្ដីដែលមានខ្លឹមសារនិងត្រូវនិយាយរឿងដែលមានប្រយោជន៍ផ្ដល់ចំណេះដឹងឲ្យគ្នាទៅវិញទៅមកអចំណុចមួយទៀតត្រង់មនោកម្មអំពើល្អតាមផ្លូវចិត្តមាន3យ៉ាងនិងអំពើល្អតាមផ្លូវចិត្តមាន3យ៉ាងម៉ោង9លឺហើយញោមតែម៉ោង9លឺមនុស្សឲ្យអំពើល្អតាមផ្លូវចិត្តមាន3យ៉ាងចំណុចទី1មិនសម្លឹងចង់បានទ្រព្យគេមិនមានសេចក្តីលោភលន់ចង់បានរបស់គេញើសឈាមរបស់គេយកមកធ្វើជារបស់ខ្លួនឯងបានន័យថារបស់គេយើងកុំទៅគិតកុំទៅបំផ្លាញចង់លោភលន់យកមកធ្វើជារបស់ខ្លួនឯងអាហ្នឹងជាទោសមួយជាទោសមួយអាក្រក់ក្នុងផ្លូវចិត្តញាតិញោមមនុស្សហ្នឹងនៅអត់សុខទេចេះតែដេកសម័យចេះតែដេកគិតអញធ្វើមិនបានរបស់ហ្នឹងយកមកធ្វើជារបស់អញអញស្អប់អ្នកដឹងចេះស្អប់អ្នកដឹងចុះអាហ្នឹងកុំទៅគិតណាញាតិញោមកុំគិតអីសោះអាហ្នឹងចំណុចទី1ចំណុចទី2มันមានកំណត់ជាបាចងកំណុំនិងសងសឹកឬក៏ធ្វើឲ្យគេវិនិច្ឆ័យនឹងត្រូវចេះអធិស្ឋាននិងកំលែងសេចក្តីក្រោធចេញពីផ្លូវចិត្តបានតែយើងត្រូវចេះអធិស្ឋានឲ្យគេត្រូវចេះផ្ដល់ដោះលែងសេចក្តីក្រោធចេញពីក្នុងចិត្តយើងអស់យើងកុំខឹងគេយើងយកអាសេចក្តីក្រោធបោះចោលរបស់លែងឲ្យមានអាហ្នឹងចម្រើនបញ្ញត្តិចំណុចទី2មនោកម្មចំណុចទី3មានការយល់ឃើញត្រូវសមាធិជឿជាក់ទៅលើច្បាប់កម្មផលយល់តែធ្វើល្អបានល្អធ្វើអាក្រក់បានអាក្រក់តែពីរហ្នឹងមែនទេញាតិញោមយើងជឿជាក់ទៅលើច្បាប់កម្មផលធ្វើអាក្រក់បានអាក្រក់ធ្វើល្អបានល្អហើយញោមជឿសាក់ធ្វើមើលបងទទួលបានព្រាមបានមិនចេះថាឥឡូវញោមអស់សុកពេកទៅគុកកញ្ចក់ផ្ទះគេបែកចាំមើលមកទុកបំលីគេមកដឹកម៉ូតូយកទៅអស់ព្រមអាហ្នឹងកម្មអាក្រក់ញាតិញោមមែនទេនឹងអស់ព្រមកម្មអាក្រក់កម្មហ្នឹងគឺវាមានចឹងឯងថាបើយើងធ្វើកម្មណាត្រូវទទួលផលនៃកម្មនោះហ្នឹងចម្រើនពរញាតិញោមអាហ្នឹងក្រោមកុសលកម្មបត់10ចំណុចមួយទៀតព្រះអង្គលោកសម្ដែងអំពីការប្រព្រឹត្តនៅព្រហ្មវិហារធម៌សម្រាប់សាងសេចក្តីសុខរួមបានន័យថាមនុស្សយើងរស់នៅត្រូវសាងសេចក្តីសុខរួមនៅក្នុងស្រុកក្នុងភូមិហ្នឹងនិងសាងសេចក្តីរួមសុខនៅក្នុងស្រុកក្នុងភូមិរបៀបម៉េចមានចំណុច4យ៉ាងដែលព្រះអង្គលោកសម្ដែងអំពីព្រហ្មវិហារធម៌សម្រាប់សាងសេចក្តីសុខរួមមនុស្សយើងនិយាយថាមនុស្សដូចគ្នាហ្នឹងត្រូវចេះសាងសេចក្តីសុខឲ្យគ្នាណាបើរឿងកូនមានធម៌ផ្សេង អើរឿងឪពុកមានធម៌ផ្សេងតែអានេះនិយាយរួមទាំងអស់គ្នានិយាយរួមទាំងអស់គ្នាត្រូវសាងសេចក្តីសុខសម្រាប់យើងមនុស្សដូចគ្នាមនុស្សដូចគ្នាហ្នឹងគឺមានត្រូវមានធម៌ហ្នឹងមានធម៌មួយយ៉ាងហ្នឹងចំណុចមួយមេត្តាសេចក្តីស្រឡាញ់មានបំណងល្អប្រាថ្នាឲ្យខ្លួនឯងនិងអ្នកដទៃទទួលបានសេចក្តីសុខមិនរឿងអើងបានន័យថាយើងទាំងយើងក៏ទាំងយើងទាំងគេហ្នឹងផ្ដល់គ្នាឲ្យទៅវិញទៅមកមិនចាំតែបងអូនកូនចៅទេឲ្យតែកើតជាមនុស្សកើតជាមនុស្សមកមានធម៌ហ្នឹងចេញញ៉ាំងសេចក្តីសុខឲ្យគ្នាទៅវិញទៅមកឬយកពុំពុំហ្នឹងនិយាយស្ញាប់តែចប់លើមិនភ័យទេព្រោះនៅច្រើនទៀតនៅល្អំចាគាត់នៅពេលចង្ហាន់លោកទៀតណាសំទៅទៀនអីយកទៅវត្តទៀតទៅប៉ុនតែប៉ុណ្ណឹងក៏បានបានថឹកដូចគ្នាយករាប់ពីព្រឹកមកពីព្រឹកមុនលោកឆានព្រឹកបានប៉ុនមួយសុំទៅបានប៉ុនមួយបានអានិសង្សមួយអត់ទទួលភ្ញៀវបដិសណ្ឋារកិច្ចចិត្តថ្ងៃក៏បញ្ចូលរួមក្នុងពិធីបុណ្យរបស់យើងបានប៉ុនមួយអត់កម្មវិធីមួយទៀតគោរពប្រតិបត្តិថ្វាយគុំលោកអ្នកដែលមានគុណជូនរបស់របរធ្វើបុណ្យធ្វើទៀតបានប៉ុនមួយឃើញប៉ុនទេស្ដាប់លោកទេសនាបានប៉ុនមួយបញ្ញាមួយសង្ឃទៅទៀតបានប៉ុនមួយជាទៀតដែលយើងធ្វើចំពោះសង្ឃមិនប្រកាន់ចំពោះបុគ្គលអង្គណាម្នាក់ឡើយធ្វើចំពោះរួមនៅក្នុងសង្ឃឃើញបានប៉ុនមួយទេចប់ទៅយ៉ាងកេញយាទេវតាបានប៉ុនបានថិតទៅខ្វះទៅមកវិយោចិត្តធ្វើទៅមកវិយោធ្វើមិនត្រូវទៅហើយប៉ុនស្រួលធ្វើសឹងអីទៅមានអីត្រូវពិបាកមកយើងយល់ទេឃើញបានប៉ុនទាំងអស់ហ៎អត់មានបាបទេយោមសឹកតែប៉ុនទាំងអស់នឹងចម្រើនក៏យើងជោគចាត់បានទី2ពីខសម្រាប់សេចក្តីសុខរួម4យ៉ាងហើយចប់ហើយចំណុចទី2ករណាក្តីអាណិតមានចិត្តអាណិតអាសូរនិងត្រៀមខ្លួនជួយសង្គ្រោះអ្នកដទៃពេលគេមានទុក្ខលំបាកជួបបញ្ហាយើងយំតែមានធម៌នឹងដាក់ដល់អ្នកដទៃឥឡូវដូចភូមិពោយើងគាត់ជួបបញ្ហាទុក្ខគ្រោះថ្នាក់ចរាចរណ៍ក៏មានជំងឺឈឺលង្កាត់ញោមមេភូមិអាជ្ញាធរដែនដីមេវេគាត់ប្រកបប្រកាសធ្វើទានសង្គ្រោះគាត់កំពុងខ្វះខាតកំពុងជួបទុក្ខលំបាកញោមលឺសូរទៅម្នាក់ម្នាក់10000 20000 4 5000អីទៅចូលប៉ុនមែនទេញោមទៅចូលប៉ុននេះដើម្បីជួយកុំឲ្យគាត់មានសេចក្តីទុក្ខលំបាកក្នុងក្រុមគ្រួសាររបស់គាត់ធ្វើជាមនុស្សជួយអញ្ចឹងតិចតិចអីជួយគ្នាទៅអាហ្នឹងបានត្រូវញាតិញោមហ៎ដល់ពេលគាត់ជួបមានបញ្ហាអីយើងជួយដល់ពេលយើងជួយដល់ពេលយើងមានបញ្ហាវិញគេក៏ជួយយើងវិញដែរក៏មកដល់ពេលមានបញ្ហានិយាយចំអ្នកណាមានបញ្ហាហ្នឹងមិនតែខ្វល់ឈឺក្បាលមើលមុខមិនទៅចូលរួមទេតែដល់ពេលគេអត់ទៅវិញតាំងតែឯងអត់ចិត្តដើរនិយាយចេះនិយាយចំមកបើយើងអត់ចេះរស់នៅសាមគ្គីគ្នាក្នុងស្រុកក្នុងភូមិណាបើយើងចេះសាមគ្គីគ្នាក្នុងស្រុកក្នុងភូមិទៅគេឲ្យតម្លៃគ្នាទៅវិញទៅមកមនុស្សមានដៃពីរជើងពីរក៏គ្នាដែរទីបំផុតទៅឥឡូវមនុស្សបន្តិចទៀតខ្មោចក៏គ្នាដែរហើយអត់មានញាតិញោមណាប្រកែកដូចតែគ្នាទៅអញ្ចឹងចម្រើនបើញាតិញោមប្រើព្រោះបានចិត្តនឹងគិតឲ្យមានវិជ្ជមានណាដែលល្អល្អអារឿងអាក្រក់អាក្រក់អំបែកទៅគិតទេញោមអាហ្នឹងចំណុចទី2ករណាសេចក្តីអាណិតអាសូរហ្នឹងឯងត្រៀមខ្លួនជួយសង្គ្រោះអ្នកដទៃពេលគេមានទុក្ខលំបាកជួបបញ្ហាយើងត្រូវចេះជួយគ្នាទី3មុទិតាសេចក្តីត្រេកអរចេះត្រេកអរនិងអបអរសាទរដោយស្មោះពេលដែលឃើញគេទទួលបានជោគជ័យគេទទួលបានសេចក្តីសុខគេឡើងបុណ្យឡើងស័ក្តិមិនចំណែននឹងទាញោមមិនចំណែននឹងទាគេឡើងបុណ្យឡើងស័ក្តិអ្នកខ្លះទៅចំណែនគេអត់មិនគេត្រូវបានធ្វើមេភូមិមិនគេត្រូវបានធ្វើភូមិនេះភូមិនោះទៅចំណែនគេមិនទាំងខ្លួនឯងមិនចេះអីសុខណាញាតិញោមជឿទៅអង្គុយល្អូហ្នឹងមិនអត់ចេះដល់បាក់ទេទៅចំណែនគេដាក់គូតណានិយាយហ្នឹងញោមទៅចំណែនគេគួរណាឲ្យអ្នកនេះធ្វើចេះធ្វើចុះជួនកាលគេមានចំណេះវិជ្ជាគេបានប្រឡងជាប់គេមានក្របខ័ណ្ឌរបស់គេត្រឹមត្រូវគ្រូបរិញ្ញាគេប្រឡងបានជាប់ក្របខ័ណ្ឌក្រុមការងារគេដាក់ CV ទៅគេសម្ភាសជាប់ធ្វើការងារយើងទៅបន្ទោសគេមិនគេត្រូវឡើងតាមកម្មរបស់គេហ្នឹងទៅហើយទៅបន្ទោសទៅចំណែនពេញទឹកពេញដីកុំញោមបើកចិត្តឲ្យទលាទៅធ្វើមនុស្សកុំទៀតមើលទៅឲ្យធំកុំមើលឃើញតូចពេកកុំដាក់កែវទៀតមើលឃើញតែប៉ុណ្ណឹងឆ្ងាយដល់ថ្ងៃណាទៅដល់ចិត្តដកចេញមកthấyមើលទៅឃើញទាំងអស់ហ្មងthấyឲ្យវាធំពេញទឹកពេញដីមើលជុំវិញខ្លួនយើងអស់មកអាហ្នឹងមិនដឹងថាភាពនៃការរស់នៅរបស់មនុស្សក្នុងសង្គមនៅក្នុងសម័យយើងនេះវាស្ថិតនៅក្នុងសភាពណាចំណុចមួយទៀតទី4ឧបេក្ខាការតម្កល់ចិត្តជាកណ្ដាលមិនលំអៀងដល់ដីស្រឡាញ់ស្អប់ភ័យខ្លាចឬពង្វេងត្រូវទទួលស្គាល់ថាមនុស្សគ្រប់រូបសុទ្ធតែមានកម្មនិងជាវត្ថុរបស់តបតបខ្លួនគ្រប់រូបទាំងអស់អត់មានពីណាអត់ទេគឺមានទាំងអស់គ្នាដែរញាតិញោមអត់ទេញោមគ្រប់គ្នាចឹងសិស្សមានហ្នឹងបើអត់មានមិនកើតសិស្សមានរូបរាងកាយក៏យ៉ាងដែរអ្នកចាប់អត់ទៅញោមតាអីឃើញឥឡូវឈរការនិគមហ្នឹងមិនស្លើទេគឺដល់អង្គុយចឹងអង្គុយកើតដល់អង្គុយចឹងអង្គុយកើតញោមខ្លះអត់បត់ដៃបត់ជើងបត់កើតដល់តែអង្គុយទៅកើតអីហ្នឹងអាហ្នឹងបានអង្គុយកើតហើយសួរតែយើងថាគាត់ស្លើយើងបន្ទោគាត់ហើយគាត់អត់មានអរិយាប័ត្រគោរពរបៀបម៉េចបើយើងធ្វើបង្កើតហ្នឹង អ្នកខ្មាច់ចេះបន្ទោចាស់ហើយអត់ចេះគោរពអត់ចេះអីទៅគោរពមិនប្រកបចឹងហើយអារបស់ទាំងអស់ហ្នឹងទុកឲ្យណាទុកឲ្យយើងក៏គ្នាហ្នឹងអត់ដូចញាតិញោមមកប្រគេនចង្ហាន់ព្រឹកមិញព្រឹកមិនទាន់គាត់មកដល់គេហើយគាត់ងើបអូគូឲ្យគាត់មកដល់មិនបាច់ភ័យទេអាហ្នឹងក៏ញោមទុកឲ្យអាត្មាដែរទាំងម៉ោង7 8ទៅគាត់មកពីផ្ទងពេញគាត់យកចង្ហាន់មកប្រគេនដល់ថ្ងៃមកប្រគេនហើយអីចាស់ចាស់ហើយញាតិញោមគិតមើលគាត់គាត់សុកចិត្តមកពីឆ្ងាយគាត់ធ្វើបន់ធ្វើទៀនហើយការអង្គុយប៉ុណ្ណឹងវាមានអីទៅត្រូវខុសសំខាន់មនុស្សកុំប្រមាថរឿងមនុស្សនេះរស់នៅក្នុងសង្គមយើងនេះអ្នកកាន់ពុទ្ធសាសនាឲ្យមិនកាន់ពុទ្ធសាសនាដែរឲ្យតែប្រមាថជួបទុកទាំងអស់ជួបទុកទាំងអស់ឃើញទេញោមជួបទោសទាំងអស់អត់មានតែណាកាន់សាសនាណាសាសនាណាអត់ទេពីព្រោះមនុស្សមានកម្មពីរហ្នឹងជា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 ដំណើរដើរទៅជាមួយគ្នាណាញាតិញោមអនុមោទនីដែលសង្ខេបប៉ុណ្ណឹងចឹងឲ្យសុទ្ធមិនសង្ខេបសុទ្ធទៅបែវែងឆ្ងាយទៅទៀតហ្នឹងហើយបានយូរក៏កិច្ចរបស់ញោមនៅនៅច្រើនទៀតណាញាតិញោមហ្នឹងហើយនៅវាចង្ហាន់វាអីសំទៅទៀតអីទៀតឲ្យញាតិញោមបានសម្រាប់សម្រួលអីតាមដំណើរបន្តិចកុំឲ្យចេញជាមួយចូលមួយចេញជាមួយចូលមួយអាហ្នឹងវាអត់ល្អនឹងអត់ល្អចឹងជាស្រ័យដល់ការសំដែងខប៉ុណ្ណេះប៉ះពាល់សំដានផ្ទៃទឹកចិត្តញោមញាតិប្រកបសត្វកន្លែងណាមួយសូមអធិស្ឋានតាមការគួរឲ្យសូមជូនពរជូនបុណ្យកុសលញាតិញោមប្រកបសត្វប្រស្រីទាំងអស់ទៀតបានទទួលពុទ្ធពរទាំងឡាយបុណ្យកាយអាយុបានណៈសុខៈពលៈនិងសម្បត្តិ3សម្បត្តិមនុស្សសម្បត្តិទេពអាចារ្យសម្បត្តិព្រះនិព្វានញោមញាតិប្រកបសត្វប្រស្រីគ្រប់គ្រប់ទាំងអស់គ្នាតាំងចិត្តប្រាថ្នាប្រណាសម្បត្តិដែរក៏សូមបានសម្រេចដោយសេចក្តីប្រាថ្នាគ្រប់គ្រប់គ្នាបំបីអខានឡើយអនុមោទនីតែយ៉ាងសង្កបេនសមតាផលទេសនាសំការពីវិបញ្ចប់តែប៉ុណ្ណេះឯងអេវ៉ាំង។